លោកលោកស្រីអ្នកនាងកញ្ញាប្រិយមិត្តទស្សនិកជនជាទីគោរពជាបន្តទៅទៀតនេះខ្ញុំប <conqueror multi -tionhalf> ាទសូមជម្រាបជូននូវមេតិការព័ត៌មានអន្តរជាតិសំខាន់ៗអតិជាច្រើនត្រូវបានបំផ្លាញក្នុងតំបន់ខាគីវបន្ទាប់វិមានការបាញ់ផ្លោងពីអរអេសស៊ីប្រធានទីផ្នែកយានអវកាសអឺរ៉ុបថាអាយអេសអេសមិនរងផលប៉ះពាល់ពីសង្គ្រាមនៅអ៊ុយក្រែនទី លោកアルト ਨੀ アルバニスថាអូស្ត្រាលីត្រូវភ្ជាប់ខ្លួនឡើងវិញជាមួយក្រុមប្រទេសនៅតំបន់ប៉ាស៊ីហ្វិកប្រមុខការបរទេសអូស្ត្រាលីថ្លែងសន្តរកថាគន្លឹះនៅក្នុងប្រទេសហ្វីជីប្រធានទូតអាសនិកជនជាទីគោរពប្រធានាធិបតីអ៊ុយក្រែនលោកវ្លាឌីមៀសេឡេនស្គីបានច្រានចោលយ៉ាងដាច់អហង្ការចំពោះលោកខារិច ដែលបានស្នើឲ្យអ៊ុយក្រែនបោះបង់ចោលការគ្រប់គ្រងតំបន់មួយចំនួនដែលកាន់កាប់ដោយកងកម្លាំងរុស្ស៊ីដើម្បីឈានសម្រេចបាននៅក្នុងកិច្ចព្រមព្រៀងសន្តិភាពលោកសេឡង់ស្គីបានថ្លែងសនត្រកថាតាមប្រព័ន្ធវីដេអូថាអ្នកភូមិសាស្ត្រនយោបាយដ៏ជំនាញជំនាញនៃប្រទេសទាំងនោះមិនយកចិត្តទុកដាក់ចំពោះផលប្រយោជន៍របស់ប្រជាជនអ៊ុយក្រែនទេដែលប្រជាជនអារ៉ុបលៀនអ្នកនោះនៅលើទឹកដីមួយនេះ យើងតែងតែគិតពីប្រជាធិបតេយ្យរបស់យើងហើយតែងតែចងចាំថាតម្លៃពិតមិនមែនត្រឹមតែ piece សម្តីនោះទេ។លោក Zelensky បានប្រៀបធៀបក្រុមដាល់ស្នើឲ្យមានការបដាល់ឲ្យរុស្ស៊ីនៅទឹកដីមួយចំនួនរបស់អ៊ុយក្រែននោះទៅនឹងអ្នកដែលបានប្រកួតទឹកដីទៅឲ្យអ៊ីតលីដើម្បីបញ្ជាសង្គ្រាមលោកលើកទី2ក្នុងឆ្នាំ1938។ លោកបានស្នើឲ្យមានជំនួយផ្នែកយុទ្ធាបន្ថែមទៀតពីលោកខាងលិចដោយគ្មានការលើកលែងនិងរឹតបន្តឹងអ្វីឡើយនោះគឺគ្រប់គ្រាន់ហើយសម្រាប់យកឈ្នះ។មន្ត្រីម្នាក់បាននិយាយថាអគីជាច្រើននៅក្នុងភូមិនានានៅទូទាំងតំបន់ខាគីវក្នុងប្រទេសអ៊ុយក្រែនត្រូវបានបំផ្លិចបំលាយដោយការវាយប្រហារពីការបាញ់ផ្លោងរបស់រុស្ស៊ី។ Apiball Krong Dehachi, Lukviya Czeslaw Sadorenko ban nyei tha pteah che chran trauv ban bomplang dae ka banh phlaong pi samnak kong toap robos Rusi. Luk ban nyei tha damban Prutyanka ning Slatin ban rong ka khoch khat yang thun thngo khana dael phum Ruska Lozova ban rong ka banh phlaong yang khlang khla phong dae. លោកចាដូរ៉ាន់គូបានបន្តថែមថាទោះបីជាមានការបាញ់ផ្លោជាបន្តបន្តក៏ដោយក៏អ្នកស្រុកបានត្រឡប់ទៅផ្ទះរបស់ខ្លួនវិញនៅក្នុងតំបន់មួយចំនួនហើយបានចាប់ផ្ដើមសាងសង់អគារដែលរោងការខ掘ខាតឡើងវិញលោកបាននិយាយថាពេលនេះយុធារបស់យើងកំពុងរុលទៅមុខយ៉ាងខ្លាំងក្លាដើម្បីរំដោះទឹកដីមកវិញប៉ុន្តែលោកមិនបានផ្ដល់បរិមានលម្អិតអំពីប្រតិបត្តិការនេះឡើយ ប្រធានទីភ្នាក់ងារអវកាសអឺរ៉ុបបាននិយាយថាគ្មានការរំពឹងទុកថានឹងបដិទុះដំណើរកម្សាន្តជាមួយរុស្ស៊ីទេពីស្ថានីយអវកាសអន្តរជាតិដោយបញ្ថែមថាសកម្មភាពបែបនេះនឹងមិនអាចធ្វើទៅបានទេសម្រាប់តែផ្នែកបច្ចេកទេស The space station Loxos Achbacher អាក្យនុយនៃទីភ្នាក់ងារអវកាសរបស់អឺរ៉ុបបាននិយាយថាអង្គការ ESA និងរុស្ស៊ីពឹងផ្អែកគ្នាទៅវិញទៅមកលើផ្នែកចិញ្ចើមនៃប្រតិបត្តិការ ISS ហើយថាពួកគេគ្មានជំរឿអវ័យផ្សេងក្រៅពីធ្វើការរួមគ្នានោះឡើយ ប៉ុន្តែនៅលើភពផែនដីនេះទីភ្នាក់ងារមួយនេះបានកំពុងធ្វើឲ្យទំនាក់ទំនងកាន់តែអាក្រក់ទៅដោយសារតែសង្គ្រាមនៅអ៊ុយក្រែនហើយថាជាលទ្ធផលទីភ្នាក់ងារបានបោះបង់ចោលនូវផែនការជាច្រើនដែលធ្វើរួមគ្នាឈ្មោះទៅកាន់ភពព្រះអង្គាលោកបានថ្លែងបែបនេះនៅក្នុងបົດសម្ភាសន៍មួយជាមួយសារព័ត៌មាន AP នៅឯជំនួបនៃវេទិកាសេដ្ឋកិច្ចពិភពលោកក្នុងទីក្រុង Davos នៃប្រទេសស្វីស នាយករដ្ឋមន្ត្រីអូស្ត្រាលីលោកអានថូនីអាល់បានីសបាននិយាយថាប្រទេសរបស់លោកត្រូវបង្កើននិងភ្ជាប់ខ្លួនឡើងវិញជាមួយបណ្ដាប្រទេសនៅប៉ាស៊ីហ្វិកចំពេលដែលប្រមុខកាបរិទេសចិននិងសមាជិកប្រតិភូខ្លាំងៗចំនួន20រូបទៀតចាប់ផ្ដើមបំពេញទស្សនកិច្ចនៅតំបន់នេះនៅសប្ដាហ៍នេះ លោកវ៉ាងយីគំពុងបំពេញទេសនាកិច្ចនៅ7ប្រទេសក្នុងតំបន់ដែលរួមមានកោះសូលូមងការីបាទីសាមូ а ហ្វីជីតុងការវ៉ានូអាតូនិងប៉ាពូនីគីនេដែលនៅទីនោះលោកសង្ឃឹមថានឹងជួយគ្រប់ត្រដល់ទេសនាវិស័យអភិវត្តរួម លោកアルバニスបាននិយាយថាយើងត្រូវតែឆ្លើយតបចំពោះបញ្ហានេះពីព្រោះថាចិនកំពុងស្វែងរកការបង្កើនអធិបុលរបស់ខ្លួននៅក្នុងតំបន់ដែលអូស្ត្រាលីគឺជាជំរឹះនៃដៃគូសន្តិសុខចាប់តាំងពីសង្គ្រាមលោកលើកទី2មក លោកបាននិយាយថាប្រមុខការបរិទិដ្ឋថ្មីរបស់អូស្ត្រាលីលោកស្រី Penny Wong កំពុងធ្វើដំណើរទៅប្រទេស Fiji គឺនៅមួយថ្ងៃបន្ទាប់ពីត្រឡប់ពីប្រទេសជប៉ុនវិញគណៈដែលរដ្ឋាភិបាលថ្មីរបស់លោកប្រញាប់ប្រញាល់ដើម្បីតុបតលនិងឥទ្ធិពលរបស់ចិននៅតំបន់ Pacific ខាងត្បូង ប government... ្រ sì មុខការបរទេសអូស្ត្រាលីលោកស្រីផេននីវងបានបំពេញទស្សនកិច្ចនៅប្រទេសហ្វីជីនៅថ្ងៃប្រហោះនេះខណៈដែលសម្ពាធគីចិនបំពេញទស្សនកិច្ចនៅដំបន់ Pacific ខန်းតំបូងជាសញ្ញាមួយនៃក្តីបារម្ភរបស់ប្រទេសលោកស្រីវងបានថ្លែងសន្តរកថាគលលឹះនៅឯវិទ្យាការមួយនៅប្រទេសដែនកោះ Pacific ក្នុងទីក្រុង Suva គឺចិត្តមួយសប្តាហ៍ក្រោយពីគណៈបកពលកលរបស់លោកស្រីបានឈ្នះឆ្នោត នៅក្នុងឱកាសនេះដែរលោកស្រីវងបាននិយាយថាអូស្ត្រាលីនឹងពង្រឹងទំនាក់ទំនងផ្នែកការទិញនិងដែនសមុទ្រផ្ដល់ហេដ្ឋារចនាសម្ព័ន្ធទុព្ទលនិងអាកាសធាតុនិងជំរុញឲ្យមានជំនួយអភិវឌ្ឍពីក្រៅប្រទេសនូវទឹកប្រាក់ប្រមាណ525លានដុល្លារអូស្ត្រាលីសម្រាប់រយៈពេល4ឆ្នាំខាងមុខ លោកស្រីបានថ្លែងបែបនេះគណៈដែលប្រមុខការបរទេសជនលោកវ៉ាងអ៊ីនិងគណៈប្រតិភូរបស់លោកបំពេញទស្សនកិច្ចនៅកោះសូលូមងដែលជាដំណើរសម្ជុលដំបូងនៅក្នុងដំបន់លោកប្រធានាធិបតីវេនេស៊ុយអេឡានីកូឡាស់ម៉ាឌូរ៉ូបានត까요ទុសលើលັດធិភាពនៃការដកប្រទេសវេនេស៊ុយអេឡាគុយបានិងនីការາກัวចេញពីជំកុំកំពូលដំបានអាមេរិក ចំនួនកម្ពុជាដែលសហរដ្ឋអាមេរិកនឹងទទួលធ្វើជាម្ចាស់ផ្ទះលើកដំបូងចាប់តាំងពីមានព្រឹត្តិការណ៍បើកសម្ពោធខ្នូឆ្នាំ1994មកនោះបានរងហានិភ័យឌុលរលំជွင့်វិងការបារម្ភមួយចំនួនពីបញ្ជីភ្នៅចូលរួម ទោះបីជាสหរដ្ឋអាមេរិកមិនបានអះអាងដោយបើកចំហថាខ្លួននឹងមិនអញ្ជើញប្រទេសទាំងនោះឲ្យចូលរួមក៏ដោយក៏កាលពីខែ মে សាកន្លងទៅនេះឧបការីរដ្ឋមន្ត្រីការបរទេសអាមេរិកលោក Brian Nichols បាននិយាយដែរថារដ្ឋាភិបាលនៃប្រទេសគុយបាវេនេស៊ុអេឡានិងនីការ៉ាហ្គាបានបញ្ជាក់ថាពួកគេមិនគោរពលัทธิប្រជាធិបតេយ្យហើយទំនងជាមិនអាចទទួលការអញ្ជើញឲ្យចូលរួមក្នុងព្រឹត្តិការណ៍នេះបានឡើយ។ លោក마두로បាននិយាយថាសហរដ្ឋអាមេរិកកំពុងព្យាយាមដកប្រទេសទាំងនេះចេញពីជំនூកម្ពូលតម្បន់អាមេរិកពីព្រោះខ្លាចសម្លេងគំរប្រឆាំងនឹងពួកចក្រពត្តិនិយមរបស់យើងប្រធាននាយកប្រតិបត្តិនៃប្រទេសមិចស៊ីកលោកអាន់ដ្រេសម៉ានូអែលលូពេសអូបរ៉ាដូរបានគម្រាមបញ្ចូលរួមក្នុងប្រតិការនេះប្រសិនបើគ្មានវត្តមានពីប្រទេសគុយបាវេនីស៊ុយអេឡានិងនីការ៉ាហ្គោ ចំណုပ်គម្ពូលត្បាន់អាមេរិកនឹងត្រូវរៀបចំឡើងនៅ Los Angeles នៅខែមិថុនាខាងមុខនេះដែលសហរដ្ឋអាមេរិកនឹងធ្វើជាម្ចាស់ផ្ទះ។អាកេជារ reunir លោកល ুক ស្រីនិងអ្នកកញ្ញាប្រិមត្តទ្រុតិសនិកជនជាទីគោរពបធម្មានក្នុងប្រទេសនិងអន្តរជាតិដែលលោកល ুক ស្រីនិងអ្នកកញ្ញាធ្វើបានទេសនានៅទីនេះចាប់តាំងតែប៉ុណ្ណេះសូមថ្លែងអំណរគុណចំពោះការតាមដានទេសនារបស់លោកអ្នកខ្ញុំបាទរួមទាំងក្រុមកាងារសូមអរគុណសូមគោរពលា។